វ៉ាពុកម៉ែបងប្អូនទាំងគ្នាចាគេថាខានឃើញមកអូនតដាយូរឥឡូវចង់ប៉ិនបំទុំហើយចាធំចង់ប៉ិនបំទុំតន់ហើយចាបងប្អូនបងប្អូនឥឡូវធំតន់បងអស់លីងហើយហ្នឹងគិតមិនហីនេះ បងប្អូនទាំងគ្នាមើលអូនធីតាធំលឿនហ៎ធំលឿនមែនតើនេះតែវីដេអូណាមានអីមានតែផ្ញើវីដេអូអូនធីតាជាការជូនអ៊ំពុកអ៊ំពុកមីងអញ្ចឹងណាដោយសារខានជួបអូនធីតាយូរអញ្ចឹងក៏សួរថាអូនធីតាតាណាយូរម៉េះចាឥឡូវនេះ ថតជាមួយតួឯកតួឯកដូចគ្នាអូអូនធីតាមានលុយច្រើនណាស់បងប្អូនទាំងគ្នានោះតែពិតមិនដឹងលុយពិតឬលុយយ៉ាងម៉េចទេនេះឃើញកាន់ច្រើនច្រើនអញ្ចឹង អូមើលខ្សែកខ្សែដៃមើលទៅដូចលុយពិតហ្នឹងមើលទៅ តាមពិតលុយថតរឿងទេបងប្អូនទាំងគ្នាលុយសែនទេហើយឥឡូវថ្ងៃហ្នឹងដែរគេថាមកថតរឿងនៅគេថាចុងភូមិដាច់ស្រយាលយូរយូរមានផ្ទះមួយហ្នឹងមើលព្រៃបងប្អូនទាំងគ្នាចាទេកន្លែងក្រុមការងារកំពុងតែធ្វើការកំពុងតែថតហើយស្អីរឿងរបស់យើងនេះដែរធានាថាកប់សេរីទៀតហើយចា យ៉ាងគឺវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេbye bye. ធីតាអញ្ចឹងណាហ្នឹងហើយឥឡូវនេះក៏យើងជួបតួយើងជំនាញមួយទៀតខាងតារាទឹកភ្នែកតារាសម្ដែងរំក៏បានជ្រៀងក៏បានជុំក៏បានគឺកញ្ញាស្រីអូន មកសុំមក clear មកចម្រៀង បាទអត់ចេះបាទដែលគេហៅកៅថា Jasmine ដែលក្នុងរឿងអាប៊ីហៅថាមីស្មីនមកស្មីនអីមកជើងតាក់លើគេពីអូអត់បានបងប្អូននេះវត្តកតុយហេះបាទមិនបានទេស្រីអូននេះគឺមិនបានទេបងប្អូនឃើញសភាពសភាពក្រៅអញ្ចឹងណាតែខាងក្នុងអត់បានទេបាទ អូយ ម៉ាំងឈឺម៉ាំងឈឺបងប្អូនបាទបើអញ្ចឹងមានប៉ុណ្ណឹងទេបងប្អូនសូមជម្រាបលាបាទ។